អត់មានអីប្របាទេចំណុចនឹងណាគឺគ្រាន់ដាក់តារាងហើយយើងយល់ទី1យើងនិយាយអំពីកិច្ចការសັບ to be យើងត្រូវដឹងថានៅក្នុងបច្ចុប្បន្នមាន3 M is R ណាមេរៀនទី1មែនទេយើងនិយាយឡើងខ្វល់អស់ហើយណាហ្នឹងហើយអញ្ចឹងអ្នកដែលមិនទាន់យល់ពី to be នឹងជាស្អីយើងរកមើលមេរៀនទី1 M is R នៅក្នុងបច្ចុប្បន្នកាលនៅពេលដែលយើងនិយាយអំពីកិច្ចការសັບ to be យើងត្រូវដឹងថានៅពេលដែលវាប្រើជាមួយនឹងសព្វនាមប្រធានតាំង7ពីព្រោះវាជាចំណុចដែលវាជាទូទៅព្រោះនៅពេលដែលយើងនិយាយអត់កម្រថានិយាយពេលណាដែលអត់ប្រើពាក្យអសព្វនាមប្រធានហ្នឹង IVUC day ហ្នឹងណាត្រូវទៅប្រើដោយពាក្យច្រើនហ្នឹងហើយអញ្ចឹងយើងត្រូវដឹងថា I ប្រើជាមួយ A នៅក្នុងកិច្ចការសັບ B ណា U V dayHe see it ប្រើជាមួយ A នៅក្នុងកិច្ចការសັບ B អញ្ចឹងយើងដឹង I ប្រើជាមួយគេ M V ប្រើជាមួយគេ He see it ប្រើជាមួយគេ U ប្រើជាមួយគេ They ប្រើជាមួយគេអូខេ I ប្រើជាមួយ M He see it ប្រើជាមួយ is V U they ប្រើជាមួយ R ណាអញ្ចឹងនៅពេលដែលយើងនិយាយដល់កិច្ចការសັບ to be យើងត្រូវនឹកឃើញអាចំណុចទាំងអស់ហ្នឹងអានេះគ្រាន់តែ negative ណា negative គេសរសេរឲ្យយើងនឹងជាទម្រង់កាត់ទៀតណាក្នុងក្រុមសិស្សយើងមានណាឯពាក្យថា am អានដល់គ្នា am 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 អូខេ am នឹងមកពីពាក្យថា i am not sorry មែនទេណា sorry am នឹងមកពីពាក្យថា i am អត់មាន not ទេ am not អញ្ចឹងណា am not them not មកទៀតអញ្ចឹងនេះអានថា am i am i am i am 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 I am a student. I am a student. I am a student. I'm a student. I'm a student. ឃើញស្រួលទេវាលឿនណាហើយបញ្ជាក់ទម្រង់កាត់គឺប្រើនៅក្នុងការនិយាយបានទេការសរសេរគឺគេត្រូវប្រើទម្រង់ពេញណាតើណាអូខេ He isn't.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  អូខេisn't មកពីពាក្យថា is not ណា isn't មកពីពាក្យថា is not he is not he is not he isn't he is not a teacher he is not a teacher he isn't a teacher he isn't a teacher okay done okay they aren'tThey aren't. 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 They are not. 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 Okay. Aren't. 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 មកពីពាក្យថា are not. Are not. Are not. Are not. They are not. Okay. They are not students. They are not students. They are not students.They are not students. They are not students. They aren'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 t students. Okay. They are not teachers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 . They aren't teachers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 . He isn't. He isn't a student. A student. He isn't a student. He isn't a student. He isn't a student. He is not a student. He is not a student.I'm a student. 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 I am a student. I am a student. I'm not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  a student. I am not a student. I am not a student. Isn't. Isn't. And. And. Am. Isn't. And. Okay. ចំណុចសំគាល់លោកបងឃើញទេកន្លែង A ភ្ជាប់ជាមួយនឹង not បានA ភ្ជាប់ជាមួយនឹង not បាន is ភ្ជាប់ជាមួយនឹង not បានប៉ុន្តែ am ណាมันអាចភ្ជាប់ជាមួយនឹង not បានទេ am នេះត្រូវតែយកភ្ជាប់ជាមួយ subject វិញណាអានេះ subject នៅដដែលម្នាក់ឯងណាអត់មានណាគេមករួមរឹតទេអានេះក៏អត់មានណាគេមករួមរឹតដែរព្រោះគេមានគ្នាគេរួមរឹតនេះបានណាប៉ុន្តែមក M អត់អាចយក M មករួមរិតជាមួយ not បានទេណាអត់អាចបានទេគឺមករួមរិតជាមួយនឹង subject នេះណានិយាយងាយយល់ទេណាប
ន័យថាវាបំរួមមកវាអាចបំរួមបានជាមួយ am អត់អាចនិយាយថា i នេះដូចថាអីអាហ្នឹងយើងគិតមើលព្រោះសំឡេងវាអាចអាចភ្ជាប់ទៅបានណានឹងជំរងទម្រង់វេយ្យាករណ៍របស់គេណាI am not a student. I am not a student. I am not a student. I'm not a student. បានកណាណាតោះបងជាមានអីសំណួរអូនរដ្ឋាយ៉ាអមតនទេអូខេ good ងាយទៅចាប់ទី12ថ្មីថ្មីអត់មានអីត្រូវអត់តនទេមែនទេអូខេអញ្ចឹងយើងមើលទៅលើសភាពរបស់យើងវិញអ្នកគ្នាសភាពរបស់យើងយើងមើលសັບជីកខាងដើមគេដាក់សັບជីក I he she we ហើយនឹង they នៅក្នុងតារាងបន្ទាប់គឺកិរិយាសព្ទ B គេដាក់ឲ្យយើងទាំងពីរមានកិរិយាសព្ទបំប្រួញហើយនិងកិរិយាសព្ទពេញលេញបំប្រួញបានន័យថាគេសរសេរកាត់ពេញលេញគឺគេសរសេរឲ្យយើងទាំងអស់ I am not ខាងចុងគឺជាទូទៅយើងនិយាយថាគឺជា object ណាតែនៅពេលដែលយើងរៀនឲ្យយូរបន្តិចទៀតតើអានឹងវាលែងទៅជា object ហើយណាវិញចាំមើលគ្រូអត់ចង់និយាយទេហ្នឹងហើយតោះឥឡូវអានឹងចាំនិយាយក្រោយចឹងណាលោកគ្រូសន្មតថាវាជា object សិនហើយអ្នកមានឆ្ងល់អាចឆាតមកសួរគ្រូបានគ្រូបញ្ជាក់អូខេ I am not អញ្ចឹងខាងចុងនឹងយើងដាក់មួយណាក៏បានដែរ I am not a teacher តើណាខ្ញុំមិនមែនជាគ្រូទេជាប្រយោគស្របជាប្រយោគសំណួរឬក៏ជាប្រយោគបដិសេធជា negative មែនទេអូខេអានអានេះទាំងអស់គ្នា negative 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 អូខេយើងចំណាំ negative គឺត្រូវបូកជាមួយនឹង not ណានៅក្នុងប្រយោគជាទូទៅ negative គឺបូកជាមួយនឹង not មាន not នៅក្នុងនោះណាដូច I am a student ជាប្រយោគស្រប positive ទៅជា I am not a student ខ្ញុំមិនមែនជាសិស្សទេណាណានេះ I am not a teacherI am not a teacher. I am not a teacher. I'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 m not a teacher. Okay. តារាងទី2ណា He isn't a teacher. He isn't a teacher. He is not a teacher. He is not a teacher. He ហ្នឹងស៊ីដូចតែគ្នាណាហ្នឹងហើយចង់ We are notកន្លែងនឹងអត់អាចដាក់ a teacher បានទេ we are not teachers we are not teachers we are sorry we are not teachers we are not teachers we are teachers we are teachers we are teacher we are teacher they are not teachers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  they are teacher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  i am not a teacher i am not a teacher i'm not a teacherHe isn't a teacher. He is not a teacher. We aren't teachers. We are not teachers. Okay. អរគុណមានអីឆ្ងល់ឯនៅចំណុចហ្នឹង Okay. From Spain. From Spain. Married. Married. Very well. Very well. Okay. អញ្ចឹងតាមរយៈមើលទៅមិនប្រយោគទាំងអស់អាចប្រើបានទាំងអស់ហ្នឹងណាព្រោះយើងមើល a teacher គឺជា singular ដូច្នេះយើងមិនអាចនិយាយបានយក he we they នេះយកមកប្រើជាមួយបានទេណាបើយើងចង់ប្រើជាមួយយើងលុប a ហើយថែម s ទៅលើ teacher ពាក្យហ្នឹងណាឥឡូវយើងឧទាហរណ៍ទី1ឲ្យគ្រប់ប្រយោគទាំងអស់ I am not a teacher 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 I am not from Spain I am not from Spain I am not married I am not married I am not very well I am not very well I'm not a teacher I'm not from Spain I'm from Cambodia I'm not married I'm a single I'm not very well I'm bad yeahអញ្ចឹងនឹងទាំងអស់នឹងគេហៅថាអីគេជា negative ណាអញ្ចឹងយើងចាំ negative គឺបូកជាមួយនឹង not អត់មានអីពិបាកទេហ្នឹងហើយតោះយើងសុំមកចំណុចទៀតចឹងណាមុននឹងយើងសម្រាប់ yes no question and short answer
Yes, no question hay là short answer. Okay. Yes, no question. Okay, yes, no question. Sì chưa? Hả? Okay. Yes. Yes, no question. Okay. Merit các bạn đấy. Are you a teacher? Yes. I am. No. No, I'm not các bạn. No, I am not các bạn. Ok. Chẳng chùm lại miền pi. Chùm lại miền pi. Are you fine today? So sabai and ngani. No, I'm not. Okay. Are you a teacher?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  Ta nak chi kru bang rian men te? No, I'm not. Yes, I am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 . Baat khnyom chi kru bang rian. Tha la khnien. Baat khnyom. Ang ying tha yol da na. Yes, I am. Yes, I am. Yes, I am. ខ្ញុំ គឺ ជា គ្រូ បង្រៀន. No, I'm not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 . ទេ ខ្ញុំ មិន មែន ទេ. ទេ ខ្ញុំ មិន មែន ទេ. ខ្ញុំ មិន មែន ជា គ្រូ បង្រៀន ទេ. Okay. Are you a teacher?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  Yes, I'm. I am. Yes, I am. Yes, I am. Yes, I am. បញ្ជាក់ យើង អត់ អាច និយាយ បាន ថា yes, I'm. អត់ បាន និយាយ បាន អត់ អាច និយាយ បាន ទេ ណា. អត់ អាច និយាយ ថា Are you a teacher? Yes, I'm. No. អត់ មាន ទម្រង់ នឹង ឯណា? Yes, I am. ណា? Okay. Are you a teacher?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  No, I'm not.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  Okay. ទាំង នេះ គេ ហៅ ថា yes no question. ឆ្លើយ. ណា? ឆ្លើយ ដោយ មាន no yes. Yes no question បាន ន័យ ថា សំណួរ ចម្លើយ ដោយ គ្រាន់ តែ ឆ្លើយ បាទ ឬ ក៏ ទេ. Bạn được cái chá, bởi chìa mà nó bỏ dưỡng bát tớ, nế? Bát chá rưu cả tê, bát chá rưu cả bồ, nế? Sao mẹ bỏ xong. Ok, bồ. Chẳng yes, no question. Nó biết là kê xua xùm nua ni hai. Nó biết là dưỡng chlai ăn miên thấu ai về nhận lai ấy. Miên tại bát rưu cả tê, nế? Yes rưu cả, no. Để bạn năng ấy. Chẳng dưỡng chăm, chăm á, chăm thằng ọc này. Group xùm nua, đài ផ្ដាម ដោយ កិរិយា សព្ទ B មិន តែ A ទេ ឲ្យ កិរិយា សព្ទ B គ្រប់ សំណួរ ដែល ផ្ដាម ដោយ កិរិយា សព្ទ B ហើយ គេ សួរ ទៅ ណា សំណួរ នោះ គឺ ជា yes no question ដែរ ណា ហ្នឹង ហើយ មើល ពេល យើង រៀន ទៅ មុខ ទៀត មាន ពាក្យ ផ្សេង ទៀត ក្រៅ ពី A ហ្នឹង ណា ហ្នឹង ហើយ តោះ ណា ហ្នឹង ហើយ ឧទាហរណ៍ មួយ ទៀត ចឹង ណា ឧទាហរណ៍ ថា is She Okay. Is she a teacher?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  Okay. Jump line. Yes. She is. No. She Sorry, she isn't các bạn được, she is not các bạn á, đây kia nè. Is she a teacher? Is she a teacher? Ta niên chỉ kru bằng riêng mẹn tế. Yes, she is. Yes, she is. Bạn niên cứ chỉ kru bằng riêng. No, she isn't. No, she isn't.
No, she isn't. No, she isn't. ទេនាងមិនមែនជាគ្រូបង្រៀនទេ បញ្ណាបញ្ជាក់ម្ដងទៀតរាល់សំណួរដែលផ្ដើមដោយកិរិយាសព្ទ B មិនថា am is ឬក៏ are សំណួរទាំងអស់នោះគឺជា yes no question មួយយ៉ាងទៀត yes no question នឹងយើងក៏អាចហៅថាវាជា short answer ដែរនេះ short answer នេះគេហៅថាជា short answer short answer ណាព្រោះអត់មានអីឆ្លៃតានាងគឺជាគ្រូបង្រៀនមែនទេអូថាតានាងគឺជាគ្រូបង្រៀនមែនទេនាងបង្ហាត់នៅទីនោះហើយនាងបង្ហាត់ច្រើនឆ្នាំអត់មានអីត្រូវលែអឡាយអីទៅដល់នងទេតើនេះតានាងគឺជាគ្រូបង្រៀនមែនទេមែនហើយនាងជាគ្រូបង្រៀនចប់ចុះយើងយកអែមមួយចិត្តមកដាក់ឧទាហរណ៍មួយចិត្តណាលោកបងចង់សួរថាម៉េចI am a student ណាI am a student មកនឹងវាយកស្របលោកបងចង់សួរថាម៉េចចែកថាបើយើងយកអែមមកដាក់ជាអាយកណាបានទេលពូនដាក់ m លុត្រាតែលពូនបដូរទៅដាក់ i វិញលពូនសួរសំណួរខ្លួនឯងនេះយើងថ្ងៃមុនណា am i a student យើងសួរ am i a student yes i am no i'm not am i a monk yes i am no i'm not ណាបានលពូនអត់ខុសទេណាណាយើងបងនេះសឹកគ្រូចាមិនតែយើងធ្វើអីជាមួយអូខេគ្រូទៅអក្រក់យន្តណាអាចបានណាអញ្ចឹងនិយាយថា yes no question ឬក៏ short answer yes no question គឺសំដៅដល់សំណួរនេះគេថាសំណួរ yes no question ហើយចម្លើយគឺជា short answer ឥឡូវយើងសូមមើលសភាពរបស់យើងណាទំព័រទី30 នឹងហើយ yes no question and short answers តោះយើងអានមើលសភាពយើងទាំងអស់គ្នាអាន are you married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  yes I am yes I am yes I am No, I'm not. No, I'm not. Is he a teacher? Is he a teacher? Yes, he is. Yes, he is. No, he is not. No, he isn't. No, he isn't. He had seen it again. Is her name Alice? Is her name Alice? Touch more about name Alice, man. Yes, it is. Yes, it is. No, it isn't. No, it isn't. No, it isn't. យើងឆ្ងល់ទេថាមូលហេតុអីបានជាចម្លើយចេញ is. អូ sorry. មូលហេតុអីបានជាចម្លើយចេញ it. Is her name Alice? ឆ្ងល់ទេ? ហ៎ ប្អូនខ្ញុំអត់ឆ្ងល់ទេ. យើងឆ្ងល់ទេ? មូលហេតុអី? មិនបានឆ្ងល់?ពីវិញដាក់មិនដាក់ស៊ីវិញឆ្ងល់ហ៎មើលឆ្លៃសំណួរលោកបូនមើលសេចក្ដីឆ្ងល់អត់ហើយវាថាតើនិយាយពីប្រសិទ្ធមានអូខេឥឡូវយើងនិយាយអំពីឈ្មោះរបស់អាលីសមែនទេយើងនិយាយចំពោះអាលីសឬក៏និយាយឈ្មោះរបស់អាលីសអាលីសគឺជាមនុស្សមែនទេមនុស្សស្រីចេះឈ្មោះរបស់អាលីសស្រីអញ្ចឹងលោកបូនត្រូវចាំថាពេលនេះយើងមិនមែនជាយើងមិនមែននិយាយអំពីអាលីសទេបើយើងនិយាយអំពីអាលីសគឺស៊ីដល់ណាតែយើងនិយាយអំពីឈ្មោះរបស់អាលីសឈ្មោះរបស់អាលីសមិនមែនអាលីសទេណាដូចឈ្មោះរបស់ប្រពន្ធលេតមិនមែនប្រពន្ធរ៉េតទេយីចង់វល់វល់ហ្នឹងចាតោះនេះបងលេងយល់អត់លេងឆ្ងល់ណាយើងលេងយល់ណាអូខេតោះ Yeah something ញោមអរគុណតោះចុងក្រោយAre you English? Are you English? Sorry. Are they English? Are they English? Yes, they are. Yes, they are. No, they aren't. No, they aren't. Are they English? Are they English? Yes, they are. Yes, they are. No, they aren't. No, they aren't. No, they are not.No, they are not. No, they are not. Okay. I am. I am. I am not. I am not. I am not. I'm not. We are. We are. We are. Okay. We are. We are. We are.
We are not. You aren't. He is not. Okay, lupon vực hát đó. Tụi mình dương tập dương phở. Nếu không sắp phở, đã ai dương tặng ở hay mẹ nè. Dương thử vực hát tặng ở, cũng chọt, cũng tam sắp phở. Nói nè. Nâng à, chẳng mẹ điện. Ok, cũng chẳng bao sắp phở. Mẹ điện ngày nè, cứ dương ban phần nắng, hay ngay sẽ ai dương nâng phải chọc chùm nách vì có, hay dương chùm mơ ai thả chô sắp phở dương khá, rồi có mình chùm nách em xe ná, phụ ngay sẽ ai ngay trong này, ngay riêng bao dương. Nói nè. Ok, tỏ, dương mình xâm nu ấy.